ចូលមកបាត់ប្រដេកទៀតហើយអញស្អីគេទេដល់ហើយបាត់បានហើយបានហើយចាំអាអេសុហ្នឹងពាក់ត្រូវអត់ហើយចាំអាយឺតអាអាយឺតមួយហ្នឹងបាទជំរាបសួរប្រិយមិត្តរៀនថតបាទវិលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីមួយទៀតបាទថ្ងៃនេះយើងធ្វើបន្តនៅដំណើររបស់យើងទៅការឲ្យជីងចក់មកសងសឹកជាមួយពូជ្រួញអ្នកទាំងអស់គ្នាចាំមើល vlog គាត់ដូចខ្ញុំអត់តាំងពីឲ្យកាមេរ៉ាទៅអើមិនដឹងឃើញរឿងការបញ្ចេញ vlog ទេនេះតែខ្ញុំដឹងថាហេតុអីបានគាត់អត់ចេញ vlog ព្រោះរាល់ថ្ងៃហ្នឹងគឺគាត់មានបញ្ហាមួយដែលគាត់អត់មានម៉ាស៊ីនយកទៅតាមខ្លួនអញ្ចឹងថ្ងៃហ្នឹងយើងនឹងហៅគាត់មកលេងប៉េះដើម្បីសងសឹកក៏ដូចជាយើងនឹងអាប់ក្រេដទៅលេងប៉េះ2021បាទជាមួយនឹង menu squad បាទមានកាវ៉ានីមាន Alex Telles មាន Van Lebic និងអាខ្ទប់ប៉ុនបជ្រួញហើយហើយកដូថ្ងៃនេះផងដែរយើងនឹងធ្វើសធ្វើការ surprise ផងគាត់វានឹងឲ្យ ASUS laptop ទៅគាត់មកគ្រឿងតែម្ដងបាទស្ពេករបស់ laptop នេះខ្ញុំដាក់នៅលើអេក្រង់បាទគឺ model ផងវាទៅណាចេះ model បាទដូចជា S555 បាទបាទ S533F បាទ laptop មួយនេះគឺ Core i5 បាទតម្លៃផងវាដូចជាខ្ទង់ល្បាក់$700ដុល្លារហើយសង្ឃឹមថាគាត់យកទៅគាត់នឹងធ្វើការកាត់តក៏ដូចជាខ្ញុំមកដាក់ software ឲ្យគាត់ដើម្បីគាត់ edit ហើយជាមើលគាត់ចេញ vlog ឬក៏មិនចេញមកព្រោះថាជិញ្ចក់អន្តប៉ែមែននិយាយមែនណាកាមេរ៉ាក៏មានហើយឥឡូវខ្វះ computer អូខេឲ្យ computer មួយទៀតជាមើលថាធ្វើរួចរួចក៏រួចបាទឥឡូវយើងកំពុងចាំគាត់បាទម៉ោង4ណាគាត់មកដល់ម៉ោង5យើងអូខ្លាតិចទៅហើយគាត់អត់ដឹងទេដោយរាល់ដងយើងគឺអត់ដឹងទេលើកនេះគឺនឹង surprise គាត់ទៀតចឹងយើងទៅមើលការប្រកួតទាំងអស់គ្នាបាទតើបងប្អូនបាទជួយសៀមម្នាក់មួយសិនសង្គ្រាមទីគឺនឹងចាប់ដើមហើយបាទ menu ឡើង B វិញហ្នឹងពីមុន E តាជួយណាលេខអងណែកំហៅគាត់ A ចឹងអា A J ហុយដីផ្អើលពេញឡាយលើឯណាលោកញ៉ាលោកញ៉ាចូលឈុតចាប់គុកអាចាប់យកគុកអាដូរអាវមកអេគ្រប់បានចាទៀតចាទៀតអើណាឈុតចាប់គុកណាលោកជ្រែអេអាចាប់យកគុកអាទី3ចាត់ការត្រៀមអាមកអមកចាប់ដើមទីកោកាវ៉ានីវើយគូទី1ទឹកទី1អូបញ្ជូនបុកទៀតទាំងអស់ឲ្យយឺតឡើយយឺតណាស្ពីត2ណាឡើយណាឡោះឡោះណោមិនដេញ slow ហ្នឹងលឿនហ្នឹងតាមកពីចុះអីអត់ទាន់បានបាល់យ៉ាបាទនេះមិនមកវិញយកអែបាត់គេគ្នាយើងយ៉ាមកទៀតអញមកឲ្យដាច់ទៅអត់ថាគេលឺណាគោះតែចាំមើលចាំមើលសុតបាញ់អាយអូកាប់ឌីសុតចុះគោលលូតឯងសុតចុះក្រុមចាស់ទៀតណាណូអាយអូកាប់នេះយើងសែនបងជិះគោទៅណាតែកាលេតែគេយ៉ាងហ្នឹងចិនចៃបាលូរេអោយគៀងអញដឹងលេងមកចាដល់ពេលកូនធ្វើចឹងទៅវិញចាចុយមកអូយ៉ាសិតទៅសូតមែនអាបាល់នេះហ៎បាល់ឡើងអាដេញរៀនដូចអាវិសុទ្ធថ្ងៃមុនចឹងអត់តន់អត់ទេបើអត់តន់ត្រែដៃអត់តន់ត្រែដៃប្រុសដោយសារធ្លាប់លេងអូយចុយមកលោកអង្គញ៉ានេះមកអូណៃម៉ាគេល្អណៃម៉ាបានឯណៃម៉ាអូយកាប់បាញ់ទៅអើយមកជាមិនចៃទេអមតែទៅទីនោះអាចបានអាយចុះអើយអ្នកណែអើ
យអញថាមែនអញថាសកាព្រីកាវនីមែនណាអើជួយមកបើលឹងចូលមានឯទីដានដល់ផឹងបាត់ហើយអាសាហិតអានេះអាសាហិតអូអាលោកអាសាហិតជួយមកអាសាហិតដល់បានមិញអឺមបាប៉េវាពុកលោកការវាគោ3 in the game វ៉ាវឌីម៉ារីឌីម៉ារីវ៉ាវឌីម៉ារី No god please no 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 អាយ៉ៃអូយវ៉ាវអូយអាប់អូនអឹមបាប៉េអាប់អូនស្ពុកល្អយ៉ាងនេះអាប់អូនអឹមបាប៉េវ៉ាវមើលនេះមកជុំជួយអើយមិនបានអារម្មណ៍ចំណាប់អារម្មណ៍លោកធានខ្ជិលនិយាយនិយាយទៅវាហានិភ័យហ្មងបាល់នឹងហានិភ័យហ្មងអូខេអឺដូចថ្ងៃហ្នឹងជិះខូបកណាតគាត់ការពិតគឺយើងលេងថ្ងៃខូបកណាតគាត់តែម្ដងហើយគាត់អាចតាមខ្ញុំ3ស្បើបានជាមួយនឹង Man U តែ2021នេះ Man U គេឡើងគេទៅនិយាយរួមទៅប៉េ2024ហ្នឹងគឺអាប់ដេតតាមក្លឹបតាមកីឡាករទាំងអស់ហ្មងហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងយើងមានកាដូដើម្បី surprise គាត់ដូចដើមជាកាដូខូបកណាតលើកនេះគឺគាត់អត់ដឹងទេព្រោះលើកមុនគាត់រៀងដឹងតម្រុយដែរមែនបាទលើកនេះគឺគាត់អត់ដឹងទេចុះហើយអឺល្បិតនេះអាយ៉ាបាត់ណៃទៀតបាត់ណៃទៀតបាត់ណៃទៀតហ្នឹងបាត់ណៃចុះបាត់ណៃទៀតហ្នឹងបាត់ណៃហាមបាយចុះឲ្យបាត់ណៃទៀតហ្នឹងអញស្អីគេទេដល់ទៅបានហើយបានហើយចុះអាអេសុហ្នឹងគេថាអត់ចុះឲ្យអាយឺតអាអាយឺតមួយអរគុណទៅដល់អេសុបាទដែលបានឧបត្ថម្ភអាយឺតមួយជួយញញចាក់អាបណ្ឌិតមកយត់គេកុហកគេអានឹងឲ្យបណ្ឌិតទៅបណ្ឌិតទៀតអញសិលឹកនេះមិនដឹងអាចទៅស្អីទីណាចង់អន់ចិត្តមែនកោមែនអញើយាយបណ្ឌិតទៀតគំតាឲ្យនេះកោលីអូណាបងអត់លីអូស្លីកផងបើកបានយ៉ាស្អីគេចេះចប់ស្អីគេហ្នឹងអបអបនឹងតែអេសុតែវាដឹងតែខាងក្នុងនឹងស្អីគេអានេះនេះកបោបឯណានេះកបោបអេសុមួយសិនអូខេហើយយ៉ាងដាក់គីនឹងមួយសិនអបបន្ទាប់មកស្អីគេទេបងញ៉ែអូនេះដកនេះចេញមកអូខេហើយយើងដកអបចេញតិចតិចអាយ៉ានេះ play សាហាវក្នុងទីនេះណាយកហ្វីហើយយើងបាក់ហេបច្រាស់ហើយអបច្រាស់ហើយចុំកុំទៅវ៉ាវអូវាត្រូវនឹងជំនាញត្រូវអាយឃើញឲ្យឃើញធ្វើប្លុកវាអត់មានចេញប្លុកបើកមកវ៉ាវអញរកពេលរំភើបឲ្យពីពើមដូចជាថាអន្ថយធួនក្បាលស្រាក៏ទុយវាមិនបើកកន្លែងណាទៀតស្ទើយ៉ាងដល់ពេល3ប្រគូនេះចាញ់ពេកទៅដូចបែកបាយសើមកអើគេវាយគេអែលណែដកមក Vivo S15 Vivo S14នេះឥឡូវក៏ដូចតែខ្ញុំទទួលបានពីពូជ្រួយថ្ងៃហ្នឹងហើយក៏ជាថ្ងៃគូកំណើតដែលគាត់បានឲ្យគឺcomputer laptop មក ASUS Vivo Book S14 ហើយនិង S15 S14 S15 យ៉ាងនេះចំនួនទីប៉ុន្មានសេរីក្រោយចំនួនទី10ហើយវាជាអ្វីដែលខ្ញុំត្រូវការចាំបាច់ព្រោះថាឥឡូវមិនដឹងរកទិញហ្នឹងហើយហើយស៊ូឬគឺស៊ូយូរតែឥឡូវគឺទិញមិនមែនថាទិញឥឡូវគឺគេ surprise គូកំណើតនៅថ្ងៃនេះតែម្ដងដែលយេថាកុំព្យូទ័រហ្នឹងឲ្យក្នុងលក្ខខណ្ឌមួយគឺយកទៅកាត់ block កុំឲ្យមានលេសថាអឺយើងបាននៅផ្ទះអឺមានអីកាត់វីដេអូបានមកស្អាតអញយកទៅវិញហ៎អេលបលយកទេមកឲ្យស្អាតណាជិត1000ណាអរេស្រឡាញ់និយាយមែនស្រឡាញ់រៀងមកស្លីបហ្នឹងថ្ងៃមុនមិនសួរពណ៌ស្រឡាញ់ពណ៌ខ្មៅហ្នឹងហើយហ្មងគេមានពណ៌អត់មានពណ៌ក្រហមមានពណ៌ភីងអញ្ចឹងស្រឡាញ់ខ្លាំងហើយស្ដើងស្រាលហើយមានកាបូបដាក់មានតានីពីក្រុមហ៊ុនត្រឹមត្រូវនិយាយទៅគឺលើកនេះគឺរំភើបជាងលើកមុនទៀត
លើកមុនអាចថាវារំភើបធឹមតែ70ណាឥឡូវនេះគឺ speed ឡើងដល់110ម៉ងអូ speed ចេបាទអរគុណទៅដល់ ASUS ផងដែរបាទដែលបានចូលរួមសហការជាមួយនឹងការផលិតក៏ដូចជាការ live video នេះហើយនិយាយរួមទៅគឺខ្ញុំឲ្យរបស់គាត់ខ្ញុំមិនចេះឲ្យខ្ញុំមានហេតុផលដោយសារគាត់សួរខ្ញុំរឿងកុំព្យូទ័រហ្នឹងគឺយូរហើយចូលចិត្តមួយឆ្នាំហើយតាំងមុន covid ទៀតហើយគាត់អត់ព្រមទិញទេខ្ញុំដឹងហេតុអីទេសង្ស័យចាំកូនមកទៅជាប់ដៃដោះកូនអីចឹងអូខេអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះហើយក៏សូមខន្តីពេលទៅផងដែរពីសំណាក់យើងខ្ញុំបាទទាំងពីរបើសិនជាមានពាក្យពេចលឹះលុបណាមួយនៅក្នុងការ live ក៏ដូចជាក្នុងវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតបាទយើងនៅមកវីដេអូមកវគ្គទៀតជាមួយគាត់តែទៅលេងនៅផ្ទះគាត់ម្ដងអញ្ចឹងទៅរើហើយបានទៅ live នៅកន្លែងគាត់វិញតែចាំមើលលើកក្រោយជិះចាក់ស៊ីខ្ញុំបានអត់បាទលើកនេះគឺនៅតែចាញ់ដដែលបាទជើងទី1ចាញ់ជើងទី2ចាញ់ប៉ុន្តែចាញ់ជើងទី2នេះចាញ់អត់អស់ចិត្តហ្មងចាញ់មើលចាញ់យកណាក៏បានកដោដែរលោកមកអញ្ជើញចាញ់ម្ដងក្រោយបានកដោអត់ទេនិយាយរួមទៅបងប្អូនមកពីមិញមកពីកដោច្រើនពេកគ្រាប់បាល់មកនិយាយទៅគឺហ្វ្រីហ្មងហ្វ្រីគ្រាប់ហ្មងតែអីយើងចាត់ទុកថាបច្ចេកទេសយើងចុះណាតែនឹងមានការប្រកួតលើកទី3នោះគឺប្រាច់ព្រាត់ហើយណាប្រាច់ព្រាត់អត់មានឡាយទេបាទអូខេនៅពេលនេះខ្ញុំបាទទាំងពីរសូមជម្រាបលាជួបគ្នានៅវគ្គក្រោយទៀតបាទ